ការបដិបដាសំខាន់បំផុតមិនមែនបដោតទៅលើតែជំនាញឯកទេសទេគឺទៅបដោតទៅលើអីទៀតក្រមសីលធម៌នេះជារឿងសំខាន់ណាពីរហ្នឹងទៅដើរអន្ទឹមគ្នាមកអត់ណាមួយមនុស្សហ្នឹងគឺអាចធ្លាក់លេងជោគជ័យមកនេះគ្នាយើងទាំងអស់គ្នានោះរៀនអត់ចេះឯកទេសហ្នឹងហើយបើថាទៅរកស៊ីបោកប្រាស់គេវិញកន្លែងហ្នឹងគេចាំមួយជីវិតបងហើយថ្ងៃណាមួយប្រឈមនឹងបញ្ហាច្បាប់នៅក្នុងពាក្យវិជ្ជាជីវៈនេះមានពាក្យពីរម៉ាត់នៅក្នុងហ្នឹងមានវិជ្ជាមួយម៉ាត់មានជីវៈមួយម៉ាត់វិជាដូចជាព្រះបញ្ញាមនិញ្ញាណលោកបានបញ្យល់ហើយហើយនឹងពាក្យថាជីវៈនឹងសំដៅទៅលើគេជីវិតជីវៈនឹងគឺការរស់នៅមនុស្សដែលលែងមានជីវៈលែងមានជីវិតបានន័យថាម៉េចទៅស្លាប់គេហៅគេហើយស្លាប់ងាប់នឹងខុសគ្នាឬដូចគ្នាស្លាប់គេហៅគេងាប់គេហៅគេស្លាប់អញ្ចឹងបន្ទាប់ពីស្លាប់ហើយងាប់នឹងហៅគេខ្មោចបើអេស្កលល្អតើបើអញ្ចឹងពាក្យថាវិជាជីវៈនេះលោកគ្រូគាត់មានប្រសាសន៍ត្រឹមត្រូវហើយអាត្មាក៏ឯកភាពជាមួយនឹងចម្លើយរបស់លោកគ្រូហើយដែលអ្វីដែលអាត្មាចង់រំលឹកនៅក្នុងពាក្យវិជាជីវៈនេះវាមានជីវៈមួយម៉ាត់គឺពោលសំដៅទៅលើជីវិតហើយនឹងពាក្យមួយម៉ាត់ទៀតគឺវិជាអញ្ចឹងអាជីវៈជីវិតនេះវាមានធាតុផ្សំ2សំខាន់នៅក្នុងនឹងបានមានជីវៈហ្នឹងបើគ្មានធាតុផ្សំ2ហ្នឹងទេអត់មានជីវៈនៅលើលោកនេះទេទី1គឺចិត្តទី2គឺកាយនៅក្នុងពុទ្ធសាសនាលោកនិយាយថានាមមួយរូបមួយហើយបើនិយាយឲ្យពិសដាបន្តិចបញ្ចខន្ធ5ហ្នឹងយើងលែងស្ដាប់ពេលបន់ខ្មោចដងណាខន្ធ5មិនទៀងតែលៀនឃ្លាតអាហ្នឹងមានរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណប៉ិនបើយើងនិយាយដល់ន័យសង្ខេបមកមានតែ2ទេគឺនាមរូបប៉ិនបើនិយាយឲ្យន័យឲ្យស្រួលស្ដាប់ទៅទៀតគឺពាក្យថាជីវៈនេះគឺបោលសំដៅទៅលើចិត្តមួយកាយមួយធាតុទាំងពីរនឹងផ្សំបញ្ចូលគ្នានៅជាមួយគ្នាបានគេឲ្យឈ្មោះថាជីវៈជីវៈនឹងនៅមានជីវិតនៅរស់នៅបានអញ្ចឹងដូចជាលោកគ្រូអ្នកគ្រូដូចជានិស្សិតទាំងអស់នៅទីកន្លែងនេះកំពុងតែមានជីវិតឬក៏អស់ជីវិតមើលមានតែអស់ជីវិតលើដៃទេបើអូមានតែលើដែរណាហ្នឹងហើយប្រយ័ត្នចេញទៅវិញប្រយ័ត្នយ៉ែងហ្នឹងហើយអញ្ចឹងពាក្យថាជីវៈជីវិតនេះគឺមានធាតុផ្សំពីរចិត្ត1និងរាងកាយ1រីឯពាក្យថាវិជាមួយម៉ាត់នេះវាជាចំណេះដឹងប៉ុន្តែរាល់ការបណ្ដោះចំណេះដឹងទាំងអស់វាមានពាក្យក្រមសីលធម៌ក្នុងហ្នឹងទេគេហៅថាក្រមសីលធម៌អីគេក្រមសីលធម៌វិជាជីវៈពេទ្យមានក្រមសីលធម៌របស់ពេទ្យទេប៉ូលីសមានក្រមសីលធម៌របស់ប៉ូលីសទេតាហានមានផុសតាហានទេអ្នកឯកទេសមានផុសអ្នកឯកទេសទេគ្រូមានផុសគ្រូទេប្រសងមានផុសប្រសងទេមានទាំងអស់ហ្នឹងហើយមានទាំងអស់តែម្ដងអញ្ចឹងមានន័យថានៅក្នុងពាក្យវិជាមួយម៉ាត់នេះវាមិនមែនគ្រាន់តែជាចំណេះដឹងដែលយើងរៀនធ្វើឡានទេវាត្រូវមានអីស្គូផ្សំនឹងអាការធ្វើឡាននឹងទៀតបើអ្នកដែលមានវិជាជីវៈវិជានឹងច្បាស់លាស់មានន័យថាអ្នកអាចធ្វើបានឡានបានល្អបងគាត់នឹងប្រកែមែនទែនបងប៉ុន្តែពេលដែលយកឡានទៅធ្វើគាត់ឡើងទៅលួចដោះខ្ចៅគេទុកអានឹងមិនដែរនឹងមិនដែរបានន័យថាគាត់មានឯកទេសហើយប៉ុន្តែគាត់អត់មានតម្លៃក្រមសីលធម៌ក្នុងនឹងមែនទេមែនទេហ្នឹងហើយអញ្ចឹងមានន័យថានៅក្នុងពាក្យវិជាមួយម៉ាត់នេះបង្កប់ន័យច្រើនយ៉ាងណាស់មិនមែនគ្រាន់តែជាឯកទេសដែលយើងមករៀនធ្វើអីរៀនធ្វើឡានរៀនធ្វើអីរៀនធ្វើការងារសំណង់រៀនធ្វើអីរៀនដាំដុះកសិកម្មប៉ុន្តែសួរថាអូពេលធ្វើឡានហ្នឹងធ្វើឲ្យគេបានល្អដែរអត់អូពេលព្យាបាលជំងឺគេហ្នឹងជាបាលជំងឺគេឲ្យអស់សមត្ថភាពដែរអត់ឬក៏គេឈឺពវៀនទេថាគេឈឺកពះណាឬក៏គេឈឺរោគនេះទេថាឈឺរោគនោះអានេះជាបញ្ហាមួយដែលវានៅក្នុងពាក្យវិជានេះទៅគ្នាអញ្ចឹងក្នុងវិជាវាមានឯកទេសផងហើយវាមានក្រមសីលធម៌ផងអាក្រមសីលធម៌ហ្នឹងជាតម្លៃនៃចំណេះដឹងនៅពេលដែលមនុស្សមានតែឯកទេសមានតែជំនាញតែមនុស្សបាត់បង់ក្រមសីលធម៌អាហ្នឹងដូចបំផ្លាញខ្លួនឯងចឹងណាអញ្ចឹងវិជាជីវៈគឺមានន័យថាអាវិជាដែលយើងរៀនបានមកហ្នឹងយកមកប្រើប្រាស់ក្នុងជីវិតហើយជីវិតដែលដំណើរការជាមួយវិជាហ្នឹងវាទៅជាងជំនាញផងពេលយើងមានជំនាញយើងមានការងារល្អធ្វើប្រាក់ខែសមរម្យចិញ្ចឹមកូនចិញ្ចឹមប្រពន្ធបានទេបានតែអបមាថាឥឡូវបើសិនជាគាត់នឹងមានជំនាញមានឯកទេសហើយគាត់អាចចិញ្ចឹមជីវិតបានហើយប្រាក់ខែគាត់អាច1,000 2,000 ដុល្លារអញ្ចឹងដោយគាត់រៀន IT អញ្ចឹងប៉ុន្តែ IT របស់គាត់នឹងគាត់ធ្វើការងារបម្រើគេបាន1,000 2,000 ដុល្លារហើយគាត់ឆ្លៀតទៅលួចហែកភេកគេលួចលុយធនាគារបើគេណាបញ្ឆោតគេទៅឲ្យគេលួចហែក Telegram បើគេអញ្ចឹងទៅបោកយកលុយគេមកបានអញ្ចឹងទៅអញ្ចឹងមានន័យថានៅក្នុងអាវិជ្ជាជីវៈចិញ្ចឹមជីវិតរបស់គាត់ហ្នឹង
គាត់បានប្រាក់ចំណូលពីចំណេញឯកទេសប្រកបហើយគាត់យកឯកទេសប្រកបទៅប្រើប្រាស់នៅក្នុងផ្លូវខុសទៀតអញ្ចឹងអាកន្លែងប្រើប្រាស់ផ្លូវខុសនឹងហើយដែលវាខុសទៅនឹងពាក្យថាវិជ្ជាដែលយើងបដិបដាលអញ្ចឹងសង្គមយើងការបដិបដាលសំខាន់បំផុតមិនមែនផ្ដោតទៅលើតែចំណេញឯកទេសទេគឺទៅផ្ដោតទៅលើអីទៀតក្រមសីលធម៌នេះជារឿងសំខាន់ណាស់ពីរនឹងទៅដើរអន្ទឹមគ្នាមកអត់ណាមួយមនុស្សនឹងគឺអាចធ្លាក់លេងជោគជ័យមកនេះគ្នាយើងទាំងអស់គ្នានឹងរៀនចេះឯកទេសនឹងហើយបើថាទៅរស់ស៊ីបោកប្រាស់គេវិញកន្លែងហ្នឹងគេចាំមួយជីវិតបងហើយថ្ងៃណាមួយប្រឈមនឹងបញ្ហាច្បាស់បែបដូចស្ថានភាពនៅក្នុងសង្គមយើងរងថ្ងៃលក់អារបស់ដែលហួសអាយុឬក៏លក់របស់ដែលកិច្ចពួនឬក៏របស់ដែលផលិតដេញអីគេគេហៅคล้ายคล้ายអាហ្នឹងគឺមានន័យថាវាខុសនឹងវិជ្ជាជីវៈរបស់យើងហើយហើយយើងទៅលក់ទៅបំផ្លាញសុខភាពគេហើយសង្គមយើងរងថ្ងៃគឺការបដិបដាលមិនមែនតោទៅរកក្រមសីលធម៌ទេគឺតោទៅរកអាជំនាញហ្នឹងច្រើនជាងបានន័យថានៅពេលណាដែលមនុស្សមានជំនាញបានល្អម្នាក់នឹងអាចទៅស្វែងរកលុយបានធ្វើម៉េចឲ្យសង្គមនឹងថាត្រូវការលុយអញ្ចឹងធ្វើម៉េចឲ្យរកលុយបានយកឯកទេសទៅប្រើប្រាស់មិនបាច់ចាំគិតរឿងក្រមសីលធម៌តែគិតរឿងក្រមសីលធម៌រកលុយលេងបានបណ្ដោយមែនមែនហ្នឹងហើយមកឧទាហរណ៍ដូចឥឡូវមិនបាច់ចាំនិយាយលោកគ្រូអ្នកគ្រូក្នុងសាលារៀនស្មាននិយាយតែឪពុកម្ដាយចុះនៅពេលណាដែលបញ្ជូនទៅកូនទៅរៀនព្រាមពឹបជាប់បាក់ដប់ព្រាមរៀនជំនាញអីកូនថាខ្ញុំចង់ធ្វើគ្រូអីមិនឃើញបៀតទៀះយើងធ្វើគ្រូលះហាមហូបចង់គ្រប់ផងហ្នឹងហើយតែរៀនអីគេចឹងរៀន IT ណាឃើញគេរៀន IT គេប្រាក់ខែខ្ពស់ណារៀនច្បាប់ធ្វើតឡាការហីរកលុយបានច្រើនរៀនធ្វើមេធាវីគេរកលុយបានច្រើនធ្វើប៉ូលីសហើយឃើញមួយថ្ងៃមួយថ្ងៃទៀតលុយគេបានច្រើនប្រកបកូនឲ្យរកលុយច្រើនប៉ុន្តែមិនដែលពុកម្ដាយណាប្រកបកូនថាឥឡូវនេះរៀនខ្លាយទៅជាមនុស្សល្អដើម្បីគ្រប់គ្រងវិជ្ជាជីវៈខ្លួនឯងបានអត់ដែលមានឪពុកម្ដាយណាភាកច្រើនមិនទៅមានឪពុកម្ដាយណានិយាយចឹងទេអាចមានប៉ុន្តែគ្រាន់ថាយើងសង្កេតទៅទៅគឺមិនសូវមានទេអញ្ចឹងការបង្រៀនកូនបែបហ្នឹងដោយសារតែអីគាត់ត្រូវការលុយហើយហេតុអីបានគាត់ត្រូវការលុយហេតុអីបានគាត់ត្រូវការលុយណាឥឡូវហេតុអីបានត្រូវការលុយពីព្រោះសង្គមគេត្រូវការអីគេគេត្រូវការចាយលុយបើអត់លុយទៅកន្លែងណាក៏មុខស្អុយដែរមិនចឹងទេនេះឥឡូវដល់អត់លុយថាមកអង្គុយស្ដាប់ដល់មុខស្អុយហ្មងតែឃើញមុខស្អុយស្អុយបានន័យថាដាច់លុយប្រហែលថ្ងៃហ្នឹងហើយអញ្ចឹងសង្គមឥឡូវត្រូវការលុយហេតុអីបានត្រូវការលុយទៅសាលារៀនត្រូវការប្រើលុយហ៎ទៅសាលារៀនត្រូវការប្រើលុយអត់ទៅពេទ្យត្រូវការប្រើលុយហ៎ទៅទិញអាហារត្រូវការប្រើលុយហ៎ជិះខុសជួបប៉ូលីសត្រូវការប្រើលុយហ៎ធ្វើបុណ្យត្រូវការប្រើលុយហ៎ទៅមន្ទីរលោកទេសនាត្រូវការប្រើលុយហ៎តារានៅសកលវិទ្យាល័យត្រូវការប្រើលុយហ៎អញ្ចឹងរកលុយឲ្យបានច្រើនគ្រប់យ៉ាងដោះស្រាយបានតែម្ដងជិះជួបប៉ូលីសងោប៉ូលីសថា80000បើមានលុយឲ្យបោះ80000រួយខ្លួនអញ្ចឹងមានលុយស្រួលហ៎ឥឡូវនេះសង្គមយើងដោយសារតែមានលុយស្រួលមនុស្សអត់ចាំបាច់ត្រូវធ្វើអីទាំងអស់មិនបាច់និយាយរឿងក្រមសីលធម៌ទេឲ្យតែមានលុយដោះស្រាយបានទាំងអស់មកមែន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 មិនអត់ទៅហ្នឹងហើយអញ្ចឹងឥឡូវត្រូវការលុយពីព្រោះរាល់ថ្ងៃនេះគឺទៅកន្លែងណាក៏គេត្រូវការលុយដែរណាហើយសង្គមរងថ្ងៃមនុស្សធ្វើបាបមនុស្សខ្លួនឯងហេតុអីបានធ្វើមនុស្សធ្វើបាបមនុស្សខ្លួនឯងអញ្ចឹងឥឡូវស្មើឧទាហរណ៍មួយណាប៉ូលីសពេលដែលគាត់មានការងារជាប៉ូលីសគាត់មិនឈរផាកតាមផ្លូវមិនអញ្ចឹងហ៎ហើយរាល់ថ្ងៃនេះនៅក្នុងសង្គមរាល់ថ្ងៃយើងមិនឃើញថាមានព័ត៌មានថាមានប៉ូលីសខ្លះគាត់មិនផាកលើសតម្លៃមិនអញ្ចឹងហ៎ជួនកាលអត់ខុសគាត់ផាកដែរអញ្ចឹងហ៎ហ្នឹងហើយហើយទាំងអស់គ្នាស្អប់ប៉ូលីសហ៎ស្អប់អត់នៅក្នុងវីដេអូផងថាស្អប់ទៅស្អប់អត់ខឹងនឹងប៉ូលីសអត់ខឹងប៉ុន្តែសួរថាប៉ូលីសហ្នឹងគាត់ពេលគាត់ឈឺគាត់ទៅមើលជំងឺនៅពេទ្យទេពេទ្យធ្វើបាបប៉ូលីសវិញហ៎ធ្វើបាបអត់ទៅឃើញចុកពោះពេទ្យថាពវៀនដល់ខ្នងតាមពិតអត់មានពវៀនដល់ខ្នងផងគាត់នៅវាសរុញយករុញឡើងបិទមកវិញ200ដុល្លារហើយប៉ូលីសនោះថាអើតាំងពីវាសមកដូចក្រាន់តាមពិតអត់មានពវៀនដល់ខ្នងហ៎ហ្នឹងហើយអញ្ចឹងពេទ្យធ្វើបាបប៉ូលីសវិញហ៎ធ្វើបាបឥឡូវប៉ូលីសនឹងពេទ្យមានកូនទៅរៀនដែរអត់ហ្នឹងហើយទៅរៀនមួយថ្ងៃរៀនគួររាល់ថ្ងៃរៀនគួររាល់ថ្ងៃឥឡូវចាយលុយច្រើនទេចាយលុយច្រើនធុញហ៎រអ៊ូច្រើនទេឲ្យតែព្រឹកឡើងកូនទៅលុយទៅរៀនសុបាយចិត្តអត់អត់អញ្ចឹងលោកគ្រូអ្នកគ្រូធ្វើបាបប៉ូលីសធ្វើបាបពេទ្យមែនមែនខ្ញុំហ្នឹងហើយឥឡូវសំបីតាចាក៏ធ្វើបាបញាតិញោមដែរឥឡូវអបមកថាបនខ្មោចម្ដងទៅចាស់បនថាឥឡូវធ្វើមិនធ្វើអាចារ្យទេកណាត់សតទៅត្រូវ2ម៉ែត្រក៏ទេដល់4ម៉ែត្រ
ហ្នឹងហើយអង្គតាមល្អីគាត់យកពីល្អីមិនអញ្ចឹងហ្នឹងហើយឥឡូវទៅកន្លែងណាក៏គេធ្វើបាបគ្នាទៅវិញទៅមកឥឡូវទាំងពេទ្យក្តីទាំងគ្រូក្តីទាំងប៉ូលីសក្តីទាំងអាចារ្យវត្តក្តីទៅទិញបន្លែហូបឯងតើទិញត្រីហូបឯងតើទិញសភៅរៀនឯងតើទិញរបស់របរប្រើប្រាស់ឯងអ្នកលក់បោកអត់15ដុល្លារថា10ដុល្លារមែនទេសំបីតែអាត្មាទៅទិញក៏គេបោកលោកដែរតាហ្នឹងហើយមែនមែនឥឡូវមែនមែនហ្នឹងឥឡូវសង្គមគឺមនុស្សធ្វើបាបគ្នាវប្បធម៌នៃសង្គមដែលមនុស្សធ្វើបាបគ្នាហើយសម័យពីដើមជួយគ្នាណាហេតុអីបានមនុស្សជួយគ្នាសម័យពីដើមពេលស្លកកោបានមួយឆ្នាំអញ្ចឹងគឺថាអូដើរចៃគ្នាផ្ទះនេះមួយផ្ទះនោះមួយថ្ងៃក្រោយគេបានវិញចៃយើងវិញរងថ្ងៃគាត់ទៅស្លព្រឹបបាត់វាគ្រប់គ្រប់គ្រប់ចាញ់ទៅវិញឃើញតែចានអើយនេះអើយអស់ហើយស្លអន្ទិញទួចយកមកលាងឲ្យយើងឃើញទៀតឥឡូវមែនមែនអាកាលពីដើមយើងធ្វើប៉ុនធ្វើអីជួយរៀបគ្នាណាបញ្ជូនចានជូនឆ្នាំមកពីវត្តម្ដាយជួលឯងរងថ្ងៃចានឆ្នាំជួលទាំងអស់កលែងរៀបលោកអង្គុយនឹងជួលទាំងអស់កលែងព្រះនឹងជួលទាំងអស់អាកអីតុកអីក៏ដូចលែងដាក់លោកគង់សូនមុននឹងជួលទាំងអស់មេក្រូជួលទាំងអស់តាំងពីអារងហ្នឹងគឺជួលទាំងអស់អញ្ចឹងធ្វើបន់ម្ដងម្ដងគាត់ចំណាយទៅលើអាទាំងអស់ហ្នឹងគឺច្រើនមែនទែនបងអញ្ចឹងរាល់ថ្ងៃនេះដោយសារតែសង្គមគេត្រូវការលុយមនុស្សត្រូវតែរស់លុយឲ្យបានច្រើនដោយមិនគិតថាហេតុផលអ្វីទេពីព្រោះនៅពេលណាដែលមនុស្សមានលុយគឺអាចដោះស្រាយបញ្ហាគ្រប់យ៉ាងបានទៅជួបប៉ូលីសក៏ដោះស្រាយបានទៅជួបពេទ្យក៏ដោះស្រាយបានបើទៅជួបពេទ្យវិញបើថាយើងអត់លុយផលិតអត់ឃើញរោគសោះប៉ិនចេះចុកពោះដល់យើងមានលុយរោគ4 5បណ្ដោយអញ្ចឹងអាហ្នឹងគេហៅថាសង្គមធ្វើបាបមនុស្សឥឡូវនេះយើងកុំសុបាយចិត្តយើងធ្វើប៉ូលីសក៏មិនសុបាយចិត្តដែរអ្នកធ្វើពេទ្យក៏មិនសុបាយចិត្តអ្នកលក់បន្លែក៏មិនសុបាយចិត្តដែរពីព្រោះយើងនឹងទៅជួបស្ថានភាពដែលគេធ្វើបាបយើងនឹងដូចគ្នាអញ្ចឹង